ជាអាយុថ្លៃមែនក្មេងប្រុសអាយុ6ឆ្នាំម្នាក់ជាប់ក្រោមគំនរអាគារពីថ្ងៃនៅមានជីវិតរស់នៅក្រោយរំជួយដីនៅឥណ្ឌូនេស៊ីក្រុមអ្នកជួយសង្គ្រោះក្នុងប្រទេសឥណ្ឌូនេស៊ីបានយកក្មេងប្រុសអាយុ6ឆ្នាំម្នាក់ចេញពីគំនរបាក់បែកនៃផ្ទះដែលដួលរលំក្នុងហេតុការណ៍រំជួយដីដែលស្ថិតនៅទីក្រុងស៊ីអានជូភាគខាងលិចកោះជ្វានេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន NAK ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេច។គ្រោះរំជួយដីកម្រិត 5.6 richter បានវាយប្រហារភាគខាងលិចខេត្តជ្វាទីភ្នាក់ងាររំហន់ត្រៃជាតិរបស់ប្រទេសនេះបានបញ្ជាក់ពីការស្លាប់ចំនួន 271នាក់ប៉ុន្តែអាជ្ញាធរក្នុងតំបន់រំពឹងថា ចំនួនអ្នកស្លាប់អាចនឹងកើនឡើងបន្ថែមទៀតដោយសារតែកន្លែងកើតហេតុជាតំបន់ដាច់ស្រយាលមួយហើយភ្លៀងធ្លាក់ខ្លាំងបានរារាំងដល់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះមនុស្ស 40នាក់ផ្សេងទៀតត្រូវបានគេរាយការណ៍ថាបានបាត់ខ្លួនខណៈមនុស្សប្រហែលជា 2000នាក់ទៀតបានរងរបួសយោងតាមបងប្អូនជីដូនមួយរបស់ក្មេងប្រុសរងគ្រោះបានឲ្យដឹងថាការរំជួយដីនេះហាក់ដូចជាបានវាយប្រហារនៅពេលដែលក្មេងប្រុសនេះកំពុងមើលទូរទស្សន៍នៅក្នុង
ដែលបានរកឃើញនៅក្បែរសាកសពជីដូនរបស់គេដែលបានស្លាប់មន្ត្រីម្នាក់បាននិយាយថាអ្នករងរបួសទាំងអស់ត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដ៏ធំរបស់ទីក្រុងស៊ីអានជូខណៈអ្នករងរបួសធ្ងន់ធ្ងរកំពុងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យផ្សេងទៀតដោយសារតែមន្ទីរពេទ្យនេះមិនអាចទទួលព្យាបាលមនុស្សច្រើនលើសលប់បាននោះទេសូមជម្រាបថាគ្រូរំជួយដីនេះគឺបណ្ដាលឲ្យមនុស្សស្លាប់ច្រើនជាងគេបំផុតន
ប្រហារទីក្រុងផាលូក្នុងខេត្តស៊ូឡាវេស៊ីបង្កឲ្យមានរលកយក្សស៊ូណាមីការរអិលបាក់ដីសម្លាប់មនុស្សជាង4000នាក់សូមអរគុណចំពោះការគាំទ្រ Top News